Hello សួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទ NCK Blue FL ទៀតហើយហើយថ្ងៃនេះយើងទៅការមកមើល event នៅគ្នា event ត្រៀមនឹងចេញនៅ server ខ្មែរយើងនៅគ្នាហ្នឹងហើយនៅគ្នាចង់នឹងថា event ត្រៀមចេញនៅ server ខ្មែរយើងមានអ្វីខ្លះនៅគ្នានេះតើលើនៅគ្នាចូលមកកាន់ channel ខ្ញុំបណ្ដោយនៅគ្នានៅកុំភ្លេចជួយចុច subscribe ចុច like នៅ channel ខ្ញុំនៅមួយផុតនៅគ្នាដើម្បីខ្ញុំកម្លាំងចិត្តធ្វើវីដេអូជារៀងរាល់ថ្ងៃនៅគ្នាហ្នឹងហើយ ចុះតាយើងអត់ទាន់មានដាក់ hero លក់ទៀតទេអ្នកគ្នាសារគឺយើងគឺអត់មានអ្នកគ្នាមុនមកគឺចូលដល់គឺគេ free យើងអ្នកគ្នាយើង claim មកអ្នកគ្នាអាហ្នឹងគឺដល់ថ្ងៃគឺគេដាក់ឲ្យយើងយកលេងអ្នកគ្នាពីអាក្រុមក្រុមដល់មានអីទេអ្នកគ្នាគេអត់ឲ្យអីយើងដាក់ឲ្យ free ទេអានេះយើងតការ top up តា40ពេជ្រទៅគឺយើងបាន style ពីងពាងមួយហើយនឹងកាត25កាតអ្នកគ្នាយើង top up មកហើយក្រុមក្រុមដូចជា event អានេះគឺយើង claim ដល់គ្នាជំមុនមកគឺ claim នេះអានឹងដូចជា login ដល់គ្នា login អានេះយើងធ្វើការ claim មកគ្នានៅគឺយើងធ្វើការ login មួយថ្ងៃគឺយើងជុំមក claim មកបដ ாய் អ្នកគ្នានេះដូចជាអត់មានអីទេអ្នកគ្នាដូចជាអស់ហើយតើឡើយធ្វើការទៅទៅមើលកន្លែងទៅមើលកន្លែង Lucky Royale ម្ដងអ្នកគ្នាមានអ្វីខ្លះនេះ Lucky Royale គឺឈុតនេះអ្នកគ្នានេះគឺឈុតនេះគឺគេ free ឲ្យយើងមិន free អ្នកគ្នាគឺយើងធ្វើការចាប់អ្នកគ្នាគឺចាប់យកមកដូរដល់អ្នកគ្នានេះគឺដូចជាមាន2អ្នកគ្នាដូចជាមានដូចជាមាន2សម្រាប់ឲ្យយើងដូរអ្នកគ្នានេះមានដូចជា skin តក skin ម៉ូហើយនឹងឈុតអ្នកគ្នាហើយអាត្រង់នេះគឺ style រំអ្នកគ្នាអានេះគឺ style អង្គុយលើអង្គុយលើតុហានេះគឺជា style ស្លាបនៅគ្នាដូចគ្រឹះដូចដូចគ្រឹះសាសនាអញ្ចឹងនៅគ្នាហើយនេះស្រាប់តែនេះគឺឈុតប្រុសនៅគ្នាឈុតប្រុសគឺមានទាំងឈុតប្រុសឈុតស្រី skin កកំបិតនៅគ្នាបើក្រុមក្រុមគឺខ្ញុំធ្លាប់ប្រាប់នៅគ្នាហើយនៅគ្នាគឺធ្លាប់ចេញនៅស្វើខ្មែរយើងហើយអូលយខ្លាំងមែនទេនៅគ្នា skin តកលយក៏ឲ្យឈុតស្រីឈុតប្រុសក៏លយដែរនៅគ្នានៅអូអានេះការចាប់នៅគ្នាទៅការចាប់យកមកដូរដោយអាលើមិញនឹងនឹងឯងនៅគ្នាយើងទៅការដូរចាប់ដោយអាលើមិញឯងអានេះគឺជា style រំនៅគ្នានៅគឺយើងទៅការបង្វិលអ្នកអ្នកគ្នាអាឈុតប្រុសមិញនឹងអាឈុតប្រុសនេះគឺដូចគ្នានៅគ្នាគឺចាប់បង្វិលដូចគ្នាគ្នាមើលទៅគឺយើងយកពីក្លនយកមកដូរនៅគ្នានេះអូស្អាតនៅគ្នាស្អាតហ្នឹងហើយនៅគ្នាវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេនៅគ្នានេះចាំជួបគ្នានៅវីដេអូក្រោយទៀតនៅគ្នាbye bye នៅគ្នាអរគុណអរគុណអ្នកគ្នាច្រើន។